អូខេបាទសួស្តីបងប្អូនបាទឥឡូវយើងចូលមកដល់លំហាត់ទី55ណាហើយលំហាត់ទី55នេះគឺយើងជាការកែនេះលីមីតពួកយើងថាតាលីមីតរបស់យើងនឹងស្មើតម្លៃស្មើម៉ាស់ណាបាទអញ្ចឹងយើងសាកពិនិត្យទាំងអស់គ្នាបាទអឺតើចម្លើយយើងស្មើម៉ាស់ដែរបងអូខេអញ្ចឹងយើងគាត់ដាក់ចំនួនមកដល់3លើជា4 2កតានឹងដក3ដក5ណានេះខ្លាយទៅជា81ព្រោះដកនៅក្នុងគូវាទៅជាបូកនេះខ្លាយទៅជាដក6នេះដក5អញ្ចឹងខ្លាយជា81ដកជាមួយ11ខ្លាយទៅជា70តែម្ដងណា